រដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសឺហ្គីលេវរ៉ូបរមានថាអាមេរិកនិងរុស្ស៊ីខិតកាន់តែជិតធ្លាក់ទៅដល់ចំនួនយោធាដោយបន្តហើយនេះបើយោងតាមសេចក្តីរាយការណ៍របស់ទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃច័ន្ទទី4ខែវិច្ឆិកានេះនៅក្នុងបົດសភាមួយជាមួយនឹងសារព័ត៌មាន Khmer Yet Delhi News ន रौन्क रौन्क अ... ៃប្រទេសទូគីកាលពីថ្ងៃសុក្រសប្ដាហ៍មុននេះលោកលាវរ៉ូនិយាយថានៅក្រោមការដឹកនាំរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកបច្ចុប្បន្នលោកជូបៃដិនបានធ្វើឲ្យស្ថានភាពកាន់តែអាក្រក់ឡើងក្នុងការស្អប់រុស្ស៊ីក្នុងចំណោមប្រជាជនអាមេរិកដែលស្ថានភាពនេះជាការចាត់ទុករុស្ស៊ីនិងអាមេរិកជិតឈានទៅដល់ចំនួនយោធាដោយផ្ទាល់ហើយយ៉ាងណារដ្ឋាភិបាលរបស់លោកជូបៃដិននិងអ្នកស្រីខាមាឡាហេរីសគឺជាក្រុមបង្អែកដល់ខាងដែលជួយប្រទេសអ៊ុយក្រែនក្នុងការធ្វើសង្គ្រាមប្រឆាំងនិងការឈ្នះជ័យរបស់ប្រទេសរុស្ស៊ី រដ្ឋាភិបាលក្នុងតំបន់អ៊ុយក្រែនមានភាពខ្លាំងក្នុងការប្រយុទ្ធជាមួយកងទ័ពរុស្ស៊ីជាមួយនឹងការប្រើអាវុធរបស់អាមេរិកដែលធ្វើឲ្យក្រុងមូស្គូមិនស្បាចិត្តនោះឡើយប៉ុន្តែมันមានតែสหรัฐអាមេរិកទេដែលជួយបញ្ជូនអាវុធទៅឲ្យប្រទេសអ៊ុយក្រែនមានប្រទេសសមាជិក NATO 32ប្រទេសទៀតក្រមសហភាពអឺរ៉ុប27ប្រទេសនិងប្រទេសក្រៅ NATO 20ប្រទេសផ្សេងទៀតសុទ្ធតែជាសម្ព័ន្ធភាពនឹងអ៊ុយក្រែនសម្រាប់สหรัฐអាមេរិកតែមួយគត់គឺជាប្រភពផ្តល់ជំនួយទាំងចំណួយយោធានិងចំណួយ វិញមិនមែនយោធាច្រើនលឺគេទាំងអស់សម្រាប់ក្រុងមូស្គូក្រោមការដឹកនាំរបស់លោក Vladimir Putin ពិតជាមិនចង់ឲ្យអ្នកស្រី Kamala Harris <coughs> នៅបន្តអាណត្តិរបស់លោក Biden ទៀតនោះទេអ្វីដែលរុស្ស៊ីចង់បានគឺចំណេះរបស់លោក Donald Trump ដែលលោក Trump សន្យាថានឹងធ្វើឲ្យសង្គ្រាមនៅ Ukraine ចប់ភ្លាមបើលោកឈ្នះលឺអ្នកស្រី camera Harris តែលោក Trump ប្រមានអ៊ុយក្រែនថាបើមិនធ្វើតាមលោកទេគឺសហរដ្ឋអាមេរិកនឹងបិទឈប់ការផ្តល់ចំនួនអាវុធនិងចំនួនផ្សេងទៀតខណៈលោកប្រមានរុស្ស៊ីមិនធ្ងន់ធ្ងរពេកនោះទេទាំងលោក Putin និងលោក Lavrov បានចោទលោក Biden ថាសង្គ្រាមនៅអ៊ុយក្រែនក៏អាចមកពីលោក Biden ផងដែរព្រោះតែរុញឲ្យអ៊ុយក្រែនទៅនៅជាមួយនឹង NATO នៅពេលសួរអំពីការបោះឆ្នោតប្រធាននាយដ្ឋមដ្ឋនៃសហរដ្ឋអាមេរិកដែលកំពុងជុំមកដល់នេះហើយមានបេក្ខជនប្រធាននាយដ្ឋមដ្ឋពីខាងគណៈបក្សសាធារណៈរដ្ឋគឺលោក Donald Trump ប្រជែង និងប្រធានទេពតីមកពីប៉ាវិជេតតៃគឺអ្នកស្រីខាម៉ាឡាហេរីសលោកឡាវរៅបាននិយាយថាលទ្ធផលនៃការបោះឆ្នោតទោះជាប័យកជនណាឈ្នះក៏គ្មានអវ័យផ្លែកសម្រាប់ប្រទេសរុស្ស៊ីនោះទេប្រមុខការទូតជើងចាស់រុស្ស៊ីរូបនេះបញ្ជាក់ថាមិនឋានណាណាឈ្នះការបោះឆ្នោតទេព្រោះថាការប្រឆាំងរបស់អាមេរិកចំពោះប្រទេសរុស្ស៊ីអាចនឹងមិនផ្លាស់ប្ដូរអវ័យនោះឡើយអាមេរិកកំពុងតែរៀបចំសម្រាប់ការបោះឆ្នោតប្រធានទេពតីនៅថ្ងៃទី5ខែវិច្ឆិកាដែលជាថ្ងៃបងហើយដែលគេយល់ឃើញថាប័យកជន បន្ទាប់ពីលោក Biden ជាអ្នកកំណត់សង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនរួមទាំងការកំណត់លើជោគវាសនាអនាគតនៃប្រទេសអ៊ុយក្រែនទៀតផងជាមួយនឹងការកម្រាមប្រជាជនអាមេរិកឲ្យជួយទប់រដ្ឋាការថ្មីអាមេរិកក្រោយកាលបរិច្ឆេទថ្ងៃ5ខែវិច្ឆិកាទៅថ្ងៃទី2ខែវិច្ឆិការដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោក Sergey Lavrov និងអ្នកស្រី Cho Sun-hoy សមាភិកគរីខាងជើងបានរួមគ្នាបញ្ជាក់ថ្មីនឹងការបដិញ្ញាចិត្តដើម្បីអនុវត្តកិច្ចប្រំពរងភាពចដៃគូសម្ដៅប្រឆាំងពួកលោកខាងលិចដែលអាមេរិកជាមេខ្លោងទុំយ ករដ្ឋមន្ត្រីការបរទេសកូរ៉េខាងជើងអ្នកស្រីជូស៊ុនហួយនិងលោកសូហ្គាឡាវប្រូបានពិភាក្សាគ្នានៅទីក្រុងមូស្គូចំពោះមុខការកើនឡើងនៃក្តីបារម្ភក្នុងចំណោមក្រុមប្រទេសលោកខាងលិចករណីពាក់ព័ន្ធរបស់ទីក្រុងព្យុងយ៉ាងក្នុងសង្គ្រាមរបស់រុស្ស៊ីនៅអ៊ុយក្រែនអ្នកស្រីជូស៊ុនហួយចេញថា ក្រុងភ្នំពេញយ៉ាងត្រូវតែជួយរុស្ស៊ីរហូតឈ្នះសង្គ្រាមនៅអ៊ុយក្រែនការថ្លែងសេចក្តីរបស់ប្រមុខការទូតកូរ៉េខាងជើងចំពេលដែលអាមេរិកនិងអង្គការយោធា NATO ប្រមានកូរ៉េខាងជើងនឹងរុស្ស៊ីចំពោះវត្តមានកងទ័ពកូរ៉េខាងជើងជាង10000កំពុងបញ្ជូនឲ្យទៅជួយច្បាំងកងទ័ពរុស្ស៊ីថាជាការបញ្ឆេះសង្គ្រាមនៅអ៊ុយក្រែនកាន់តែរលរធូនធ្ងោថែមទៀតដោយអាមេរិករួមនឹងសម្ព័ន្ធមិត្តនឹងត្រូវจัดវិធានការទៅលើក្រុងភ្នំពេញយ៉ាង ជុំវិញវត្តមានកងទ័ពកូរ៉េខាងជើងកម្ពុងជួយឆ្បាំងកងទ័ពរុស្ស៊ីអគ្គលិខិតការនៃអង្គការសហប្រជាជាតិលោកអាន់តូនីយ៉ូគូតារេសបង្ហាញការប្រួយបារម្ភជាខ្លាំងលោកគូតារេសបានប្រាប់ទៅ លោក Stephen Dolorick មាននោមពាក្យរបស់លោកថាការដាក់ពង្រាយកងតពកូរ៉េខាងជើងជួយឆ្លបងនិងតពរុស្ស៊ីនឹងធ្វើឲ្យសង្រ្គាមអ៊ុយក្រែនធ្លាក់ចូលក្នុងស្ថានភាពកាន់តែគ្រោះថ្នាក់ដែលវាជាក្តីបារម្ភថាប្រទេសផ្សេងៗក៏អាចធ្វើដូចកូរ៉េខាងជើងបញ្ជូនតពជួយឆ្លបងកងតពរុស្ស៊ីហើយពួកគេក៏អាចបញ្ជូនកងតពជួយឆ្លបងនិងកងតពអ៊ុយក្រែនដូចគ្នានោះ